lấy sầm đua ôn bên đỏ bún nóแต่มาสรบจังคอยแต่มวยnèจังคอยcòn xưa tha đôi bè ra dạo bọc côn là mấy từ hay vừa mấy đầm bay ban tới chỉ bè ra dạo bọc côn là xong lúc cụ quang xong mình nè cái này trong tàu và thì lúc ru lum yên ta sân nu ba ơi một cái nhom cái này ông nhom cứ thay chân này bảo nó ngày pro sân nu muốn nó cái làm ba để xuân đã án cái ba vôเลยlấy nó hót sợ chết thì nhom này mình sợ chết thì sân nu ở đây giờ bục cônเลยna đây thợ ban khai trả đây giờ bục côn sao ta làm ba trả lời ấy này phần ta thay chi liên trả lời bảo nhận nhom phải chỉ thợ riêng thôพระพุทธองค์ลูกใบใจมนุษย์น่ะสังคมมนุษย์สัตว์โลกนี่เจี๊ยจะปีประเภทที่มวยได้ยังลือตูเตอร์กี่ท่าปะทอยจนปะทอยจนแปลทำไมทวนปะทอยย่อยยังไงอะไรอย่าบุกกลอันนั้นสัตว์ปีป่ะลูกครูคางลูกครูเสียงไห้ลูกปากกาคางปีนั่นน่ะแต่เป็นตึกสู้โลกไงเป็นเรามาสู้ธรรมะในกรณีไปชนะมาธรรมได้อ่านสะพื้นขึ้นมาบอกนะเดี๋ยวฉันเป็นลำบากเดี๋ยวฉันลูกครูสุขาลำเอียงนะลำเอียงบรรดาท่าเช่ป่ะมนุษย์ยืนนั่งโดยท่าอย่างเมียนปะทอยจวนเมียนอะไรยืนบุกกุลให้ชูซาตาปะทอยจวนนั่นสิกี่มุนหนึ่งยืนแต่สควอลอะไรยืนบุกกุลยืนตรสควอลตายืนปะทอยจวนนั่นสิปะทอยจวนนั่งแบบแปรโมเตอร์ตาจวนปะทอยย่อยเนี่ยแปรตามแบบเนสโรน่ะเบียบปะทอยย่อยเป็นได้แบบแปรตามแบบปัจจัยกติท่าบุกกุลได้ทัดในกราวมานาดิกุมหรือบอกกี่เล่นึ่งปะทอยจวนนะให้สู้ท่ายืนสมควรแต่ปะทอยจวนเมียนได้คลาปะทอยจวนเป็นในกราวมานาดิกุมหรือบอกกี่เล่นึ่งเพียซาปัจจัยกติโทกี่เฮานิวรณะโทเปียกรบยืนนั่นน่ะดังอัตมาเตียงเย็นโยมบองปอนแอดอมลุงเตี้ยสัตปะทอยจวนเนี่ยน่ะสัตปะทอยจวนเมนเปียกหอมพลูไว้อะไรอยู่บุกกุลเลยเมนปะทอยจวนเป็นในกราวมานาดิกุมหรือบอกกี่เล่กี่เฮานิวรณะโทตีมวยคือวิเมียนกามาชันเตะนะกามาชันเตะหนึ่งเตรจอหนึ่งรูปคลาเตรจอหนึ่งสำเลงคลาเตรจอหนึ่งคลันคลาเตรจอหนึ่งรัวเจียดคลาเตรจอหนึ่งกาปะปัวเลยคลานึกนะมาไงนึกวิทัดกราวมันหนึ่งไงกามาชันเตะไปตามกรอบยืงเคยรู้กีฬาเดี๋ยวสลังเลงเนี่ยลือสำเร็จอยู่บรัวนึกว่าปิ้งจัดปิ้งทลามแต่คลันก็โอบนั่งก็โรสาวเจียวโรลุในหน้าติงโรเกาะโรไอ้นั่งอันนั้นไปเตียนยืงโหดนั่งกามาชันเตะปะทอยจวนตีมวยตีปีเพียปาเตะในแต่เมียนกลุ่มนิดจังมันจังเอาเนี่ยเดินตีเลิกคลุนเนี่ยเพียบาตั้งเมียนนี่จังบ้านสักได้ท่าเมียนหนักกับนิดมวยแต่กี้เลือกอดบ้านแต่เมียนหน้าเลือกคือได้จิ่มโซ่เจ็ดอันนึงก็ทอดจวนเลยตีปีงูงุยชื่อจะโอ้ไงหน้าđểถักกรอกจังรูเด็ดตั้งใดตั้งจึงจังถือไอเตนึงบ้านสักได้ท่าตรึงสังเกตคลุนยังได้อ๋อปัทจวนเด้อนั่งกี่บัวเตอร์บอลจังเตอcái bữa buôn từ này đào lấy tàu á bậc lập ấy nâng bật thôi chuồn là việc miên à phép phức sập buôn chưa cho ô nâng bật thôi chuồn đào tị buôn rồi vui có cầu chạ ở tị chạ có cầu chạ phía xa thố người ta việc rồi vui đen đông che tập bản na tới đôi lục ru xiên hay lục miền xong để cam mình nhớ naนั่งไอ้เบี้ยอาปัฒนาได้เบี้ยเมนจีระบยืงน้องกดเต้าได้ดงยุบลังเด่นลวกบอมเลยตามด้าน Facebook พองGoogle พอง YouTube พอง TikTok พองเลยจ้ะเด่นตามมือนั่งเวลาเวลาเด่นลวกบอมมันเลยนั่งกี่ฮะเชี่ยปะทอยจวนดิดอลตีพรำคือไปเจ๊กชาส่องสายยอดจอบเรื่องเก็บบัวถือบนก็เหมือนจะบ้าถาบนหนึ่งใส่เตปุถแพงสารนั่งกับชามีนั่งก็เวิ่งจะบ้าถ้าปุถดังไม่เตะตีปึงกับตีปึงเกยเตยส่องแข่งทำแมงสารนั่งกับชามีนั่งดาวเนยเปิดโทจะตีปึงกับเจ้าตับปึงแล้วปึงดังมวดนั่งเตยไปเมียนเรื่องไอ้บ่มมวนอัตมาสอยตึกเหล่า
សង្ឃាំងសារណង្កិឆាមិនឹងក៏ចឹងវាសេចក្តីសង្ស័យណាមាត់យើងថាពុទ្ធាំងធម្មំសង្ឃាំងសារណង្កិឆាមិខ្ញុំបកណាសូមដល់នៅពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកណាតិមេសារណង្អញ្ញំវត្ថុដទៃមិនមែនជាទីពឹងទីរលឹករបស់ខ្ញុំកណាទេមានតែពុទ្ធជាទីពឹងទីរលឹករហូតដល់ងាប់អស់មួយជីវិតប៉ុន្តែតាមានរឿងអីពេកបំផ្សេងឡើយទីគុណជួយទោះទាយមកថាចេះទោះទាយណានឹងជួយទោះទាយស៊ុំមិនបាទថារៀនញោមចេះតែរោលោកអូទាយសម្បើមឥឡូវហ្នឹងប្រម៉ូតសិនខ្លួនឯងបន្តិចហ្នឹងបើទាយសម្បើមបើថាមិនតែបោះ Facebook វិញទាយសម្បើមហើយក្បួនឡើងមកកញ្ច្រែងនោះដាក់តាមថងយាមកទៀតហើយសូវមានអ្នកចង់ទាយស៊ុំមិនចឹងថាញាតិញោមចេះតែពឹងអាត្មាបានកុហកតែអាត្មាទៅទាយតាមក្បួនណានឹងគឺបទជនយើងវាមានធម៌5នឹងទី1កាមឆន្ទៈទីយើងចេះជាប់ចម្ពាក់ក្នុងរូបក្នុងសម្លេងក្នុងក្លិនទៅគេស្អាតគេបរោហ្នឹងនឹងចង់មិនចង់ឲ្យអ្នកដទៃលើសខ្លួនខ្ជិលច្អូសត្មួក់តម្រាន់រវើរវាយដែនដងសង្ស័យអត់ចេះឈប់នឹងបទជនតែព្រះអរិយបុគ្គលវាផ្ទុយពីយើងហ្នឹងកាមឆន្ទៈនឹងក៏អត់មានទេព្រះអរិយបុគ្គលឋានៈខ្ពស់ៗណាព្យាបាទៈចងគំនុំឬក៏រីករាយទូមនុស្សជាមួយអ្នកដទៃគេល្អនោះក៏អត់មានសេចក្តីជិលច្អូសរបស់ព្រះអរិយបុគ្គលអត់មានទេអត់មានទេតមួកងោកងុយហ្នឹងអត់មានទេដែនដងសង់ទីម៉ងអីហ្នឹងព្រះអរិយបុគ្គលអត់មានទេហើយសេចក្តីសង្ស័យក្នុងពុទ្ធធម៌ប្រសងហ្នឹងព្រះអរិយបុគ្គលលោកកាត់ផ្ដាច់អស់ហើយយល់ទេអីបងនឹងបាទអាត្មាថាពិបាកនឹងសំណួរហ្នឹងវាចឹងហើយមួយទៀតស្អីសោតាហ៎សោតាជាព្រះអរិយបុគ្គលប៉ុន្តែអរិយបុគ្គលវាមាន4ពួកខ្ញុំយល់ទេសួរអរិយបុគ្គលណាមិនយល់ពីអីណាបទជនក៏យល់អរិយបុគ្គលក៏យល់បើឥឡូវនៅពាក្យសោតានេះប្រែសំលេងតិចហ្នឹងមានន័យថាយ៉ាងម៉េចថាអរិយបុគ្គលនឹងវាមាន4ប្រភេទទី1បុគ្គលថ្នាក់សោតាដែលសម្រេចមគ្គផលអ្នកចម្រើនធម៌បានសោតាបណៈបុគ្គលសោតាបតិមគ្គសោតាបតិផលអរិយបុគ្គលទី2សក្កទាគាមីដល់អរិយបុគ្គលទី3អនាគាមីដល់អរិយបុគ្គលទី4ព្រះអរហន្តដែលយើងតែងថាព្រះអរហន្តនោះបានសេចក្តីថាអ្នកដែលមានកម្រិតធម៌អរិយបុគ្គលថ្នាក់កម្ពូលថ្នាក់ខ្ពស់ហើយសួរសោតានឹងស្អីទៀតសោតានឹងវាកាត់បានរឿង3យ៉ាងកាលណាដែលបុគ្គលណាដែលបានសម្រេចសោតាហើយនឹងវាមានធម៌ក្នុងខ្លួន3យ៉ាងកិលេសសញ្ញោចនៈធម៌នឹង3ត្រូវកាត់ផ្ដាច់ហើយទី1វិជិកិច្ឆាព្រះអរិយបុគ្គលសកាយទិដ្ឋិព្រះអរិយបុគ្គលលោកអត់មានប្រកាន់ខ្លួនឯងបន្តទៀតទេលែងជាប់ចម្ពាក់ថានឹងជារបស់អញហើយប្តីក៏មានប្រពន្ធក៏មានទ្រព្យសម្បត្តិក៏មានគូក៏បីក៏ជាមានប៉ុន្តែជាការមានប៉ុន្តែលោកអត់បានជាប់ថាជារបស់លោកទេដូចជានាងវិសាខាសម្រេចសោតាតាំងពីអាយុ7ឆ្នាំនាងវិសាខាខ្លាយជាបវរកញ្ញាលំដាប់ពិភពឥណ្ឌាសម័យហ្នឹងណាតែគាត់មិនដែលគិតថាអានឹងវាជាអញទេកូនប្រមាណកូន20ចៅ120ប៉ុន្តែគាត់មិនដែលជាប់ថាអានឹងវាជារបស់អញសូម្បីតែខ្លួនគាត់ក៏គាត់មិនដែលជាប់ថាជារបស់ខ្លួនដែរនឹងគឺអរិយបុគ្គលថ្នាក់សោតាលែងប្រកាន់ថាខ្លួនហើយអស់ខ្លួននឹងមិនមែនគ្រាន់តែថាឈប់ប្រកាន់ខ្លួនទេណាបានសេចក្តីថាដកការប្រកាន់នឹងពីខាងក្នុងចេញមកបានហ្នឹងទី1ទី2វិជិកិច្ឆាសេចក្តីសង្ស័យដល់អាត្មារាប់មិញរឿងបុណ្យរឿងគុណរឿងពុទ្ធរឿងពធរឿងប្រសង្ឃគុណអំពីមេត្តាបិតាគុណគ្រូអាចារ្យគ្រូឧបជាយាចាពួកព្រះអរិយបុគ្គលថ្នាក់សោតាលោកលែងមានសេចក្តីសង្ស័យអីធ្វើបុណ្យបានបុណ្យអត់ចេះណាយើងបទជននេះទេដាក់ទៅគេយកទៅធ្វើអីទេព្រះអរិយបុគ្គលគឺកាលណាលោកច្បាស់ហើយគឺជាប្រកបហើយលែងមានសេចក្តីសង្ស័យក្នុងពុទ្ធធម៌ប្រសង្ឃក្នុងបុណ្យក្នុងបាបក្នុងសិលក្នុងសមាធិបញ្ញាអរិយបុគ្គលមួយទៀតដែលសោតាលំដាប់មួយទៀតគឺសីលពុទ្ធបរាមេសៈ
ban sự cái đây thaព្រះសោតាបណ្ណបុគ្គលលែងទៅរកគ្រូទោះទាយហើយលោកលែងប្រកាន់អាជំនឿដែលបឋិជនមានហើយព្រះអង្គដងខ្លះព្រះអង្គជេកព្រះអង្គចោមខ្លះយាយទេពខ្លះតាដំបងកញូងខ្លះលក់ស្រោចទឹកទោះទាយជំនឿរបស់អ្នកស្រុកព្រះអរិយបុគ្គលថ្នាក់សោតាលោកលែងមានហើយយល់ទេអាត្មាមើលតែម្ចាស់សំណួរនេះទេព្រោះអ្នកសួរគឺសោតាមានន័យថាអញ្ចឹងបានតែឈានចូលក្នុងកំឡងផ្លូវទៅកាន់ព្រះនិព្វានហើយមានន័យខ្មែរយើងថាអញ្ចឹងណាអ្នកបានស្ដាប់យល់ហើយអ្នកដឹងអំពីអ្វីដែលព្រះសម្មាសម្ពុទ្ធបង្រៀនហើយគឺសរុបមកវិញថាអ្នកដែលបានលះបង់សកាយធិដ្ឋិអញលះអញចោលបានហើយអស់សេចក្តីសង្ស័យក្នុងធម៌ហើយលែងប្រកាន់ណាជំនឿរបស់អ្នកស្រុកដែលគេជឿហើយជឿតែសិលសមាធិនិងបញ្ញាព្រោះអាសិលសមាធិបញ្ញានឹងឯងវាជាផ្លូវដែលព្រះសម្មាសម្ពុទ្ធបង្រៀនឲ្យបុគ្គលម្នាក់បានសម្រេចអរិយមគ្គអរិយផលប៉ុណ្ណឹងលោកគ្រូសូមអរគុណយល់ខ្លះទេបងយល់ខ្លះទេយល់តាក់ទេឥឡូវគឺពេញនិយមណាស់អាពាក្យហ្នឹងណាយល់ខ្លះទេយល់ខ្លះទេយល់បងយល់ 70%ហ៎បងនឹងទៅរៀនថែមទៅបាន100ហ៎ឬក៏លោកគ្រូបន្ថែមអីបាន100សូមអរគុណណាសូមអធិស្ឋានណាសាធុអរគុណលោកម្ចាស់ព្រះមហាថេរៈរិនសរោ